ប្រិមមិនចិត្តីមេត្រីនាយជើមធ្វើរឿងមួយនេះអនាគតអ៊ុពុកម្ដាយខ្មេចពេញចិត្តស្ដងចាថាតើនាយជើមបានធ្វើរឿងអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ਨੇ ចំបិលនេះមិនត្រឹមតែកាន់តែធ្នាក់ធ្នំចិត្តសង្សាថ្មីកញ្ញាហ្វាហ្វាកាន់តែខ្លាំងនោះទេប៉ុន្តែនាងក៏ផ្ដាល់ទំនុកចិត្តដល់អនាគតឪពុកម្តាយក្មេងដោយក្រុមគ្រួសារតែមួយតាមរយៈការញ៉ាំអាហារជាមួយគ្នាជាញឹកញយមសកម្មភាពបែបនេះប្រកបជាធ្វើឲ្យម្តាយកញ្ញាហ្វាហ្វាកាន់តែមានទំនុកចិត្តខ្ពស់ថែមទៀត លេងបារម្ជរើនចម្ពោះចំណងស្នេហាកុមស្រីជាមួយនឹងអតីតតារាកំ plaign រូបនេះទៀតហើយបន្ទាប់ពីឃើញនារីជើមចាស់គោរពចាស់ទុំនិងសុភាពថែមទៀតផងខុសពីសកម្មភាពច្រៀងសម្តែងរបស់នារីជើមនៅលើឆាកមើលទៅចរលឿមគូបញ្ជាក់ថាកញ្ញាហ្វាហ្វាបានសារភាពថាម្ដាយរបស់នាងនៅស្រុកកំណើតមានការបារម្ជរើនតាំងពីដឹងថា នាងបានភ្ជាប់ស្នេហ៍ជាមួយនាយជើមព្រោះគាត់ខ្លាចនាងមានបញ្ហាប៉ុន្តែសម្រាប់គ្រូសាននាយជើមបានពេញចិត្តកញ្ញាហ្វាហ្វាខ្លាំងណាស់ក្រោយពីនាយជើមបានដឹកដៃសង្សាថ្មីទៅជួបអ្នកម្ដាយយ៉ាងណានាយជើមបានប្រាប់អ្នកកសែតថាលោកនិងហ្វាហ្វាមិនទាន់ឈានដល់ការធ្វើពិធីភ្ជាប់ពាក្យឬកឹតគូរឿងរៀបការនោះទេដោយនាយថែមទាំងថា បใดប្រពន្ធខ្លះនៅតែមានបញ្ហាជាមួយគ្នាចោះតំរំនីងហ្វាហ្វាត្រឹមជាសង្សាគ្នាអត់ដឹងថាមានរឿងអីកើតឡើងនៅថ្ងៃមុខឡើយកែក៏សំគាល់ឃើញផងដែរថាការដែលនីជើមងាកមកផ្គាប់ចិត្តសង្សាថ្មីកញ្ញាហ្វាហ្វាកាន់តែខ្លាំងនេះព្រោះតែនីបានផ្លាស់ប្តូរស្នេហ៍ robot សង្សាអស់ម្ដងដល់ទៅ2ឆ្នាំធ្លាក់ក្នុងកណ្ដាប់ដៃប្រុសផ្សេងនោះ គ earth... <cly> <saý> ឺកញ្ញាពុតស្រីខួយនិងអៀមេងលីហើយអូនមីមីហេតុនេះហើយនាងមិនអាចឲ្យសងសាទី3ត្រូវគេឆក់ទៅបាត់ដោយអតីតសងសាមុនឡើយចំណែកកញ្ញាផាផាធ្លាប់និយាយថាតួជានាងនិងនារជើមស្រឡាញ់គ្នាយ៉ាងណាក៏ពេលនេះនាងនិងសងសារសនៅផ្ទះផ្សេងគ្នាមិនមែននៅក្រោមដំបូលតែមួយមុនរៀបការនោះឡើយចានារជើមបង្ហាញសកម្មភាពអស់ទាំងនេះ ធ្វើឲ្យឪពុកម្ដាយរបស់ហ្វាហ្វាកាន់តែមានទំនុកចិត្តនិងពេញចិត្តស្ដုန်းដោយនាងបានបញ្ហាញការគ្រប់ចាស់ទុំបង្ហាញជាមួយនឹងទំនុកចិត្តដល់ឪពុកម្ដាយរបស់នាងដោយតែងតែញ៉ាំអាហារជួបជុំគ្នាដោយគ្រួសារតែមួយទៅហើយដោយដំបងឡើយឪពុកម្ដាយរបស់ហ្វាហ្វាក៏មានការបរំចំពោះកូនស្រីដែរពេលដែលតេតងជាមួយនឹងនាងជើមដំបងពន្តាយមកដល់ពេលនេះទៅពឹងដឹងថានាងជើម អាចអុយកូនស្រីរបស់ខ្លួនផ្ញើវាសនាបានចា៎ហើយតេតូវនឹងពោរមិននេះដែរក៏សូមអញ្ជើញតែត្រឹមនេះសូមចុច subscribe នឹងគ្រប់កណ្ដឹងដើម្បីទទួលបានពោរមិនថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា